liên xứng rớt có ពើមកចកហ្មងបងទៅមកប្រទេសហ្មងអាពើ5ទៀតពុកតបាទខ្ញុំពីប្រទេសទៀតបងចាចាមកចាំមកចូលនោះខ្ញុំពីប្រទេសទៀតមកនេះហើយដាក់អង្គុយទៅផ្លូវធាត់ទៅឃើញស្អាតទៀតបាទកន្លែងចាំអីចាំតើអីទេបាទគាត់ទំនងបងប្អូននេះអឺគាត់នៅទីតាំងគាត់នៅសាតាខ្មៅចាស់ហៅគាត់ទំនងបាទមានចាយមានមានចម្រិតលីងមានបកងផងបាទមានកពុះជៀនមានខ្ចងស្រែពុកទៀតកោពូកូបងប្អូនបាទនេះបងប្អូនអឺកពុជាដែលយើងទិញមកនេះបងប្អូនអាតាមដងផ្លូវឲ្យយកមកញ៉ាំនៅក្នុងច្បារមកចូលរួមមកគ្នាបងនេះពូដែលយើងទិញមិញណាញ៉ាំមកពូ